ចេញមកបែបលក្ខណៈជាដួងព្រលឹងអញ្ចឹងណាដល់អញ្ចឹងអត់ដឹងថាគូអនាគតគូនិស័យហ្នឹងជានរណាគេទេប៉ុន្តែគេមកហើយអញ្ចឹងយើងត្រូវតែទទួលភក្តិស្វាគមន៍គេអញ្ចឹងខ្លាចគូនិស័យយើងអន់ចិត្តតហើយពពែអត់ដឹងថាគូនិស័យយើងហ្នឹងគាត់លេង hero អីទេដល់អញ្ចឹងមិនដឹងថា skill ឬក៏ RT គេអាម៉េចអាម៉ាអញ្ចឹងណាឥឡូវចរោកមកធ្វើការ clear minion សិនព្រោះ minion មកដល់ក្នុងផ្ទះហើយកុំឲ្យ minion បាយផ្ទះយើងគូនិស័យបានលុយច្រើនហើយចរោកក៏គិតថាមានតែឈូ app នឹងចោលសិនណាដើម្បីចូលមកម្ដងទៀតខែលោកឃើញវិញចូលមកម្ដងទៀតហា level ច្រើនមែនតែនហ្មងណាគូនិស័យគេឡើងចិត្ត level 4ណាអូយកាពិតអប៉ិតញញួរធំនឹងសឹកមុននឹងរាក់ទាក់គ្នាបែបបានគេប្រភេទអឥឡូវនេះចរោឃើញភ័ក្រគេឡើងច្បាស់ហើយណាអូយនោះពាក់បវលរបស់ចរោម៉ែហើយចរោថារត់ទៅជួយតែជួយគ្មានតវ៉ាន់ទេគឺពាក់បវលនឹងផ្លែតបានមុនហើយនៅចាញ់ level គេច្រើនណចឹងមានន័យទេមានតែខំ5 clip មានហើយបាយតែបើអីយកលុយខ្លះទៅឲ្យបាត់មុខ turret ដាក់អីចឹងណាកំពុងតែចាប់មុខ turret ហ្នឹងស្ទាតែពាក់លីងនេះគេមកហើយមើលអាឡងសោកយំចរោខណៈពេលនេះបាក់ញូក៏មកដល់ដែរចរោបជានារីដែលមួមចឹងអត់ត្រូវស្លាំផ្លេចអីទេដល់ស្អីបញ្ហាមួយមួយដែល LT ក៏ធ្លាក់បានអាពាក់លីងនៅ second skill ក៏ cool down ហើយហាក់ចាំហើយចរោប pick រត់តបាក់ញូនឹងរត់ដែរប៉ាមកអឺត mid lane ណខៃហោចំណូលប៉ែនចឹងណាឥឡូវនេះឃើញ minion ជា clear minion សិនមកកំពុងតែ clear minion ចាខែគេមកដល់ចរោប្រឱកាសល្អសិនអានហាក់ទៅលហាក់ទៅហើយចាំ ulti វា cool down ណា cool down ណាមុំដល់ ulti slam ចាខែនៅហ្នឹងមកណាលេងទៅណាទៅណៃផ្ទះគេកុំយូរពេកត្រូវចេះត្រឡប់មកផ្ទះខ្លួនឯងវិញចាប់តែរត់មកដល់ពាក់កណ្ដាលផ្លូវឃើញអាប៉ែលីនេះក៏ពុំចាំស៊ីសាតចរោផអត់ចាំណាឥឡូវ2ទល់1ជាមួយនឹងប៉ែញួរនឹងទៀតដែរចរោដាក់មកអាទីស្លែនបានប៉ែលីងហ្នឹងប៉ុន្តែប៉ែញួរហ្នឹងគេសល់ឈាមច្រើនណោះអញ្ចឹងគេដាក់មកញួរមកចរោបាក់ចកេះនៅកន្លែងហ្នឹងដែរអញ្ចឹងណាតែមិនខ្វៃព្រោះធីមចរោមកសាមទឹកឲ្យចរោភ្លាមភ្លាមតែម្ដងមកធ្វើការជំរះស្មើដល់ផ្ទះយើងវាផ្លូវស្រួលដែរអញ្ចឹងណាកំពុងតែ clear minion ស្ទះតែប៉ែញួរមកដាំពីក្រោយចរោថាហក់រត់ទៅណាពី team enemy មកឡើងបាយ4នាក់ចរោហក់ទៅចំចខែមួយប៉ែកហ្គីតានេះហ៎អញ្ចឹងចរោក៏ទាញខ្លួនចេញសិនណាណាហើយឥឡូវនេះ team របស់ចរោក៏ប្រមូលព្រមជួយបាយបកវិញចរោបាញ់ skill ទៅតែចាប៉ែញូក៏ផ្លែបានប៉ែញូឡើយហ្នឹងហើយចរោផាក់ចាំប៉ែហ្គីតាប៉ែកវលប្រហើយនិយាយទៅ team ចរោពីងកាចកាចដែរវាយប្រហាវិញអត់មានឲ្យសល់មួយទេ enemy ក៏ប៉ុន្តែទប់ឡតនៅ Island អញ្ចឹងយកមកវាយ mid lane មកស្តែកំពុងវាយឃើញចខែគេហៅមកព្រឹមចរោផាក់ចាំតាម ulti lane ចខែដែរ minion មកបុកផងហើយ team ចរោក៏ប្របួលគ្នាមកបុកទាំងអស់គ្នាផងមួយ team ចរោដូចខ្លាដល់ស្លាបអញ្ចឹងមិនមកអង្គយូរទេ team ចរោទាំងអស់គ្នាហ្នឹងក៏រត់ទៅស្តាវិមានរបស់ enemy យោដើម្បីវាកំទេចផ្ទះ enemy ឲ្យបែកម៉ត់ឡែវ Victory!